ចាសសូមអនុញ្ញាតគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីចាសគណៈពេលនេះដែរនឹងខ្ញុំសូមលើកយកព័ត៌មានមួយចាសមកជម្រាបជូនទៅកាន់បងប្អូនប្រិមិត្តទាំងអស់គ្នាឲ្យបានជ្រាបផងដែរចាសដែលមានចំណងជើងថាចំអ្នកនាងខាត់សុខីមត្រូវចោលលួចកញ្ចក់ឡានស្រាប់តែពេលទៅទិញយកមកដាក់វិញប៉ះចំកញ្ចក់ឡានខ្លួនឯងចាសតារាចម្រៀងពហុជំនាញអ្នកនាងខាត់សុខីមដែលជាតារាចម្រៀងមួយរូបទទួលបានការគាំទ្រនិងស្រឡាញ់ពីសំណាក់មហាជនយ៉ាងច្រើនកកចាក៏ព្រោះតែទេពកោសលនិងទឹកដមសម្លេងដ៏ពីរោះក្រអួនក្រអៅចាប់យកអារម្មណ៍ចិត្តអ្នកស្ដាប់ឲ្យលង់ចានឹងសម្លេងរបស់អ្នកនាងតារាចម្រៀងរូបនេះបានធ្វើឲ្យមហាជនកាន់តែកោតសរសើរពីទឹកចិត្តរបស់អ្នកនាងជាខ្លាំងចាដោយមានការសូមអំពាវនាវដល់កូនខ្មែរគ្រប់រូបឲ្យសរសេរអក្សរជាតិលើបណ្ដាញសង្គម Facebook ព្រោះថានាពេលបច្ចុប្បន្នមានកូនខ្មែរជាច្រើនបានប្រើប្រាស់អក្សរឡាតាំងជាពាក្យកាត់ទៀតផងចាក្នុងនាមជាកូនខ្មែរក៏មានបំណងចង់ឲ្យខ្មែរគ្រប់រូបប្រើប្រាស់អក្សរជាតិនៅលើបណ្ដាញសង្គម Facebook ឲ្យបានច្រើនជាជាងប្រើប្រាស់អក្សរឡាតាំងចាដែលឡាយអ្នកនាងកាលពីចាថ្ងៃម្សិលមិញនេះអ្នកនាងខាត់សុខីមបានជួបរឿងសយមួយចាក្រោយពីទៅមន្ទីរពេទ្យដោយអ្នកនាងបានត្រូវចោលលួចកញ្ចក់រថយន្តរបស់អ្នកនាងយកទៅបាត់ដោយសុវត្ថិភាពអ្នកនាងបានបង្ហោះសារនៅលើបណ្ដាញសង្គម Facebook របស់ខ្លួនថាដេកពេទ្យគេមើលតែយើងទេឡានគេអត់ខ្ចីមើលពិតៗភូមិខុំល្អសូមឲ្យអត់ត្រឹមនឹងបានហើយអីចាសូមឲ្យអត់ត្រឹមនឹងបានហើយអីចាចង់តែសើចឲ្យណានៃទេចាបន្ទាប់ពីបានបាត់កញ្ចក់រថយន្តរួចអ្នកនាងក៏បានទៅទិញកញ្ចក់រថយន្តដើម្បីមកដាក់រថយន្តវិញចៃដន្យអីចំរបស់ខ្លួនឯងដែលបានបាត់នោះតែម្ដងនៅក្នុងវីដេអូរបស់អ្នកនាងបានឲ្យដឹងថាពេលនេះបានរកឃើញវិញហើយគឺរបស់ខ្លួនឯងផ្ទាល់តែម្ដងដូច្នេះសូមអរគុណដល់បងចៅដែលបានយកមកលក់ឲ្យខ្ញុំវិញធម្មតាហើយសូមបងចៅយកលុយនឹងទៅធ្វើបុណ្យចោះមហាចារ្យអហោសិកម្មឲ្យចា៎អញ្ចឹងតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចា៎សូមអរគុណបងប្អូនទាំងអស់គ្នាចា៎ជាចុងក្រោយសូមជួយចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តបន្ទាប់ពី Channel ខ្ញុំផងដែរចា៎សូមអរគុណសូមគោរពលា